បាត់ជាទប់ទឹកភ្នែកមិនជាប់នោះទេគ្រូប៉ែតស្រីមួយរូបរត់កាត់ក្របកំព្លើងដែលស្រោចដោយជាទឹកដែលកំពុងភ្លៀងដើម្បីសង្គ្រោះអ្នកដែលកំពុងមានរបួសតែចុងក្រោយគឺគាត់បានបាត់បង់ជីវិតនៅក្នុងសមរភូមិគ្រូប៉ែតជាសិត្រីជនជាតិអ៊ុយក្រែនបានបែកលីជីវិតរបស់នាងនៅសមរភូមិ ដែលបានរត់កាត់ក្របកំភ្លើងបាញ់ស្រោចដោយទឹកភ្លៀងលើរុកនាងនៅពេលដែលរត់ចូលទៅជួយជីវិតអ្នករបួសដោយសារតើការវាយប្រហាររបស់រុស្ស៊ីនៅអ៊ុយក្រែននេះបើយោងតាម Washington Post គ្រូពេទ្យដែលបានពលីជីវិតខាងលើនាងមានឈ្មោះថា Valentina Postnik ជាគ្រូពេទ្យម្នាក់ដែលត្រូវបានបាញ់សម្លាប់ខណៈពេលកំពុងធ្វើដំណើរដើម្បីចំលះអ្នករបួសចេញពីជ iel ទីក្រុង Kiev សពរបស់នាងត្រូវបានកប់នៅនៅក្នុងរដ្ឋធានីរបស់ប្រទេសអ៊ុយក្រែននេះកាលពីថ្ងៃសៅរ៍មិនសិលមិនផងដែរវរនារីនាង valentina posnik ត្រូវបានគេស្គាល់នៅក្នុងស្រុកថា romaska ដែលមានន័យថា daisy មិត្តភ័ក្ដិម្នាក់ក៏បានព័រនីអំពីនាងថាជាមនុស្សដែលហ៊ានមិនខ្លាចត្រូវរងគ្រាប់កំភ្លើងឡើយមិត្តភ័ក្ដិរបស់នាងម្នាក់ដែលមានឈ្មោះថា natalia Voronkova បាននិយាយថានាង Valentina Posnits តែងតែរត់ទៅកន្លែងគ្រួធ្នាក់បំផុតដើម្បីសង្គ្រោះអ្នកដែលរងរបួសនាង Valentina ធ្លាប់ជាបុគ្គលិកដែលមានប្រកខិតល្អនៅក្រុមហ៊ុន Logistics ដឹកជញ្ជូនទៅថុយមួយប៉ុន្តែនៅឆ្នាំ2016នាងបានចូលបំរើកងតបជាគ្រូប៉េតដើម្បីឆ្លើយតបទៅនឹងចំនួនផ្ដាច់ខ្លួននៅភៀកខាងកើតអ៊ុយក្រែន សត្រីជាច្រើននៅខាងក្នុងនោះមាននារីក្លាសលិព្យជាឈុតទេហ៊ានផងនោះបានស្រော့ទឹកភ្នែកគណៈពេដែលជូនដំណើរវេរៈនារីរូបនេះគណៈពេដែលសពរបស់នាងដាក់នៅខាងក្នុងក្តាមអឈុះនិងរៀបបញ្ចុះសពបាទព្រះមិត្តជាទីមេត្រីអឺសង្គ្រាមបាទបានបានសល់ទុកក្នុងការបំផ្លិចបំផ្លាញបាទសង្គ្រាមបានធ្វើឲ្យមនុស្សបាទគឺស្លាប់បាត់បង់ជីវិតជាច្រើន បាទអញ្ចឹងរឿងនេះគឺវាពិតជាអសូរសម្រាប់គាត់ដែលគាត់គឺជួយរត់ទៅជួយអ្នកដែលរបួសបាទដើម្បីសង្គ្រោះតៃណាគឺគាត់បានស្លាប់បាត់បង់ជីវិតនៅក្នុងកំឡុងពេលដែលរត់ទៅជួយអ្នកជំងឺនោះដោយសារតែគ្រាប់កំភ្លើងបាញ់ស្រោចមកโดទឹកដែលកំពុងតែភ្លៀងអញ្ចឹងបាទអញ្ចឹងគឺបាត់ណាស់រត់មិនរួចទេបាទ ក៏អាយសក្តានៃការបាត់បង់ជីវិតក៏ដូចជាការពែកលីដ៏ធំធេងមួយនេះសម្រាប់បាក់គ្រូ8បាទនារីអ៊ុយក្រែនម្នាក់នេះផងដែរព្រមលននារីកញ្ញាចិត្តិមេត្រីក៏សូមបញ្ចប់នៅព័ត៌មាននេះត្រឹមតែប៉ុណ្្នឹងក៏ឆ្កោងក៏សូមអធិស្ឋានសូមកុំភ្លេចចុច Subscribe នៅ Channel YouTube របស់ខ្ញុំបាទនេះផងដើម្បីទទួលបាននៅវីដេអូព័ត៌មានថ្មីៗជាបន្តបន្តទៀតគណៈពេលនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលា